សួស្តីប្រិយមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ខ្ញុំបាទវិញលេងណាបានមកថតយុទ្ធភាពរបស់បងស្រីជួនស្រីអាយុ44ឆ្នាំបាទហើយបានចែកឋានទៅហើយតាពីម្សិលមិញបាទកាលពីម៉ោង2ហើយគាត់មានគ្រួសារមានកូន5នាក់បាទហើយរំដួលឃុំកោនេះរស់នៅឯភូមិស្រុកព្រៃឈរខេត្តកំពង់ចាមបាទបងស្រីមានជីវភាពខ្វះខាតយ៉ាងខ្លាំងបាទនេះគឺជារូបបងស្រីហើយបើមុខបាទបាច់ទេបាច់ទេអីបាទហើយនេះជាផ្ទះរបស់គាត់នៅខាងស្ដាំដៃបាទបាទនេះគឺជាក្តាររបស់គាត់ហើយបងអូនងាកទេអូនបាទហើយនេះជាផ្ទះរបស់បងស្រីហើយសពថ្ងៃគាត់បាទហើយមកផ្ទះនេះត្រេតចង់រករលំផងដែរបាទហើយនេះជាងខាងស្ដាំបាទបាទហើយមកឃើញកសនកំពុងតែចងខ្សែផងដែរបាទនេះខ្ញុំចូលទៅដល់ក្នុងផ្ទះហើយបាទផ្ទះគាត់បាទជញ្ជាំងធ្លុះធ្លាយបាទដំបូលនោះបានប្រក់បានបើក៏ធ្លុះធ្លាយដែរបាទនេះជញ្ជាំងខាងឆ្វេងបាទក៏ធ្លុះធ្លាយដែរមានតែរនាបប៉ុណ្ណឹងមានតែជាងខ្ញុំបាទក៏សូមអំពាវនាវដល់សពរបស់ជនទាំងអស់ដែលតែងជួយឧបត្ថម្ភសូមមេត្តាជួយឧបត្ថម្ភដល់បងស្រីគ្រួសារនៃសពផងបាទដែលកំពុងតែមានជីវភាពខ្វះខាតជាខ្លាំងនោះបាទហើយខ្ញុំបាទក៏សូមអំពាវនាវដល់សពរបស់ជនទាំងអស់សូមមេត្តាជួយ share វីដេអូនេះផងបាទអរលោកអាចឧបត្ថម្ភជាជញ្ជាំងក៏បានជាអង្គឬក៏ជាថវិកាក៏បានបាទសូមអរគុណសូមជម្រាបលា